ក៏មានរោហាកញ្ញាសេងធីរីត្រូវបានចាប់ខ្លួនបន្ទាប់ពីសាលាដំងរាជធានីភ្នំពេញប្រកាសបដណ្ណទាតូដាក់ពន្ធនាគារចំនួន6ឆ្នាំមន្ត្រីជាន់ខ្ពស់នៃអាយកាអមសាលាដំងរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងនៅមុននេះបន្តិចថា កញ្ញាសេងធីរីត្រូវបានចាប់ខ្លួនបន្ទាប់ពីសាលាដំបូងរាជធានីភ្នំពេញសម្ដែងប្តឹងတရားទោសដាក់ពន្ធនាគារចំនួន6ឆ្នាំនឹងបានបញ្ជូនទៅកាន់ពន្ធនាគារសមត្ថកិច្ចចាប់ខ្លួនកញ្ញាសេងធីរីធ្វើឡើងក្រោមការចាប់ប្រកាសពីបទរួមគំនិតក្បត់និងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម សពជម្រាបថានៅថ្ងៃទី7ខែធ្នូឆ្នាំ2021កញ្ញាសេនធេរីគឺជាបុគ្គលមួយរូបក្នុងចំណោមបុគ្គលជាច្រើនទៀតដែលជាអ្នកមាននិន្នាការប្រឆាំងរីរដ្ឋាភិបាលត្រូវបានទូឡាការបើកសាវនាកាពាក់ព័ន្ធទៅនឹងការពនប៉ងបដូររំរុំរីរដ្ឋាភិបាលតាមរយៈផែនការ9វិជារបស់លោកសំរឹងស៊ី